អញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអានិតណាខំរោគស៊ីរហូតដល់បែកហាងខ្លួនឯងអាចជិញចាំម្ដាយរស់ស្រួលតែដោយសារប្រើផលិតផលកែសម្ផស្សខុសគឺធ្លាក់ខ្លួនឈឺកោតជំងឺរលាកស្បែកធ្ងន់ធ្ងរចាគឺពិតជាស្រៀវមែនទែនឥឡូវយើងតាមដានកម្មវិធីលំអិតទាំងអស់គ្នា លោកអុកសុខាវ័យ30ឆ្នាំបានទទួលផលប៉ះពាល់ពីការប្រើប្រាស់ផលិតផលកែសម្ផស្សខុសបច្ចេកទេសរហូតដល់កើតជំងឺរលាកស្បែកធ្ងន់ធ្ងរដល់ដំណាក់កាលចុងក្រោយដែលសពថ្ងៃគាត់នោះនៅសង្កាត់ស្ទឹងមានជ័យរាជធានីភ្នំពេញ មុនមានជំងឺបែបនេះលោកបានខិតខំប្រឹងប្រែងធ្វើការរហូតមានមុខរបរផ្ទាល់ខ្លួនអាចចិញ្ចឹមម្ដាយបានស្រួលដោយបានបើកហាងឧស្សាហ៍ផ្ទាល់ខ្លួនអំឡុងពេលនោះលោកចាប់ផ្ដើមប្រើផលិតផលថែរក្សាសម្រស់ចម្រោះមុខគ្នាដោយចង់សាក់លបងដើម្បីស្អាតពន់តែស្រាប់តែធ្លាក់ខ្លួនឈឺដោយសារជំងឺសើស្បែកកម្រិតធ្ងន់បែបនេះលោកបានផ្ដាំថា ការប្រើប្រាស់ផលិតផលថៃរក្សាសម្រស់ណាក៏ដោយសូមប្រើប្រាស់នៅក្នុងកម្រិតត្រឹមត្រូវនិងត្រូវពិនិត្យមកគុណភាពផលិតផលនោះឲ្យបានច្បាស់លាស់ផងលោកបានតើព្យាបាលនៅមន្ទីរពេទ្យឯកទេសច្រើនដែរតែមិនអានព្យាបាលជាសះស្បើយសពថ្ងៃជីវភាពខ្វះខាតដោយម្ដាយស៊ីឈ្នួលឲ្យគេដើម្បីបានប្រតិតទួចមកចਿੰចចំលោកចាគឺពិតជាគួរឲ្យអ َن ដត់មែនទេដោយសារតើប្រើប្រាស់ផលិតផលច្រើនមក ສຸດសឹងតែមានសារធាតុគីមីដែលធ្វើឲប៉ះពាល់នោះបើជាប្រតិកម្មคล้ายទៅជាបែបនេះហើយលោកអុកសុខាក៏សូមផ្ដាំផ្ញើដល់បងប្អូនទាំងអនេប្រើប្រាស់ផលិតផលគូតែមើលឲ្យបានច្បាស់លាស់កុំជម្រោះមុខពេកអាចទៅទួរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដូចជារូបលោកហើយសម្រាប់ប្រិមិត្តដែលមានបំណងចង់ចូលរួមបរិច្ចាគសម្ភារៈក៏ដូចជាថវិកាដល់លោកអុកសុខាសូមទំនាក់ទំនងមកក្រមការងារ អឹម QTV ឬតាមរយៈលេខទូរស័ព្ទរបស់គាត់081411544ដោយក្តីអនុគ្រោះឬក៏អាចបរិច្ចាគទៅកាន់លេខ account ABA របស់គាត់001388589ដើម្បីឲ្យគាត់បានជួយដោះស្រាយជីវភាពប្រចាំថ្ងៃបន្តទៅមុខទៀតសារតែម្ដាយរបស់គាត់ជាហើយមិនអាចរោគប្រាក់បានច្រើនសម្រាប់ព្យាបាលជំងឺក៏ដូចជាចាយវាយនោះឡើយ ជាហើយតេតតងនឹងពលមីនីដែរសូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា